ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ HCJ កំណត់ហេតុមហោបអាហារស្នាដៃហ៊ីនៅក្នុងអេពីសូតនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីពិធីធ្វើបង្អែមហើយបង្អែមថ្ងៃនេះគឺជាបង្អែមកូនកាត់មិនបង្អែមខ្មែរយើងទេបង្អែមថ្ងៃនេះគឺបង្អែមជប៉ុនជាមួយនឹងតៃវ៉ាន់បង្អែមនេះគឺមានឈ្មោះថានំ pancake ជប៉ុនសូបតែទៅដោះគោគុជអូខេតោះយើងកុំអូសកាឡាយូរពេកយើងទៅធ្វើបង្អែមទាំងអស់គ្នាអូខេដំបូងយើងនឹងចាប់ផ្ដើមជាមួយនឹងគុជរបស់យើងមុនអូខេដំបូងយើងដាក់ទឹកយើងឡើងដាំនៅពេលដែលទឹកយើងពុះយើងដាក់ថាពីយ៉ូកាយើងចូលរួចហើយកូរនៅពេលដែលយើងកូរវាចឹងទៅវាអត់ជាប់បាតឆ្នាំងយើងហើយគុជហ្នឹងវាអត់ជាប់គ្នាដែរកូររួចទឹកយើងចាប់ផ្ដើមពុះសារជាថ្មីយើងបិទកម៉ូវាបន្ថយភ្លើងវិចទុកឲ្យវាពុះសឹមក្នុងរយៈពេល10នាទីបន្ទាប់ពី10នាទីរួចយើងយកវាទៅច្រោះរួចលាងវានឹងទឹកបន្ទាប់មកយើងដាំទឹកសាជាថ្មីទឹក2ភាគស្ករ1ភាគស្ករនេះគឺស្ករក្រហមនៅពេលដែលទឹកស្ករយើងពុះយើងដាក់គុជយើងចូលរួចកូរវាបន្តិចហើយបិទកម៉ូវាហើយឲ្យវាពុះសឹមក្នុងរយៈពេល5នាទីបន្ទាប់ពី5នាទីរួចថាពីយ៉ូកាយើងរួចរាល់យើងអាចស្រង់យកគុជយើងឡើងមកស្រង់រួចយើងដាក់ទឹកស្ករនឹងចូលបន្តិចដើម្បីឲ្យគុជនឹងមានរសជាតិផ្អែមទី2វាជួយឲ្យគុជយើងភ្លឺរលោងស្អាតចម្អិនថាពីយ៉ូកាបែបនេះវាធ្វើឲ្យគុជយើងស្វិតល្អគុជយើងរួចរាល់អស់ហើយឥឡូវយើងចូលមកដល់ទឹកសូបតែទៅដោះគោមុននឹងចាប់ដើមខ្ញុំចង់និយាយជាមួយអ្នកទាំងអស់គ្នាបន្តិចឲ្យអ្នកទាំងអស់គ្នាយល់ទៅដោះគោចែកចេញជាកម្រិតជាតិខ្លាញ់របស់វាខុសគ្នាទៅដោះគោយើងប្រើធម្មតាអាហ្នឹងវាមាន 1% 2% 3% ជាតិខ្លាញ់វាហើយទៅដោះគោពីច្រើនយើងធ្វើបង្អែមពួកបារាំងយើងធ្វើបង្អែមវាច្រើនតែប្រើពី30ទៅ 40% ពេលយើងទៅផឹកកាហ្វេអីនៅហាងបារាំងអីគេប្រើ10ទៅ 18% ទៅដោះគោដែលខ្ញុំប្រើនៅក្នុងរូបមន្តនេះខ្ញុំមានទៅដោះគោ 3% ជាមួយ 35% ហ្នឹងអង់គ្លេសគេហៅ whipping cream អូខេតោះយើងទៅធ្វើទឹកសូបហ្នឹងទាំងអស់គ្នាអូខេនេះជាគ្រាប់ vanilla ដំបូងយើងកាត់វាជា2បន្ទាប់មកយើងពុះវាចំកណ្ដាលហើយយើងយកគ្រាប់វាចេញអ្នកទាំងអស់គ្នាមិនបាច់ប្រើគ្រាប់ vanilla ក៏បានដែរអាចប្រើក្លិន vanilla គឺវាដូចគ្នាឯងឥឡូវយើងដាំទៅដោះគោយើងទៅដោះគោនេះគឺខ្ញុំបានប្រាប់អ្នកទាំងអស់គ្នារួចហើយខ្ញុំប្រើ2ប្រភេទ 3% និង 35% ដាក់ vanilla និងតែខ្មៅយើងចូលរួចចម្អិនវាភ្លើងក្រោមមធ្យមបន្ទាប់មកយើងមានពងមាន់ក្រហមយើងដាក់ម្សៅឆានិងស្ករចូលរួចហើយលាយតតែអ្នកមានអារម្មណ៍ថាស្ករបានលាយនេះជាវិធីឆុងរបស់យើងដាក់ទៅដោះគោយើងឲ្យវាក្តៅអ៊ុនៗកុំឲ្យពុះរួចអាសាគោវាអញ្ចឹងឯងអាចជាតិប្រូតេអ៊ីននៅក្នុងទៅដោះគោយើងវាអាចជាប់បាតឆ្នាំងហើយវាធ្វើឲ្យខ្លោចបន្ទាប់មកយើង temper វា temper គឺជាការបញ្ចូលសារធាតុរាវ2មួយក្តៅមួយត្រជាក់ចែកវាជា2ដំណាក់កាលដំណាក់កាលទី1យើងចាក់ 1/3 ហើយលាយពងមាន់មានជាតិក្តៅក្រោយមកយើងចាក់ទៅដោះគោដែលសល់មកហ្នឹងចូលលាយហើយលាយវាឲ្យសព្វបន្ទាប់មកយើងចាក់ចូលឆ្នាំងយើងវិញយើងបើកភ្លើងលើមធ្យមរួចហើយយើងកូរទឹក cream យើងកូរបានមួយសន្ទុះធំនៅពេលដែល cream យើងចាប់ដើមឆ្អិនវារៀងឡើងខាប់ចាប់ដើមឃើញវាពុះហើយវាខាប់ល្អគឺយើងអាចបញ្ឈប់ការចម្អិនបានហើយយើងបិទភ្លើងទាញវាចេញរួចហើយយើងគ្របវាទុកហើយទុកឲ្យវាត្រជាក់បន្ទាប់មកយើងយក cream យើងមកវាយ cream យើងត្រូវតែត្រជាក់វាយវាប្រហែល5នាទីវានឹងទៅជាខាប់7នាទីទៅ10នាទី cream យើងនឹងរួចរាល់បន្ទាប់មកយើងយកគ្រឿងតែយើងដែលយើងធ្វើដំបូងហ្នឹងយើងដាក់ចូលគ្នាមួយ cream យើងនៅពេលដែល cream យើងវាយហើយយើងដាក់ចូលគ្នាទៅបន្ទាប់មកយើង fold វាយើង fold វាឲ្យប្រយ័ត្នដែរយើងកុំ fold វាខ្លាំងពេកដល់ពេលយើង fold ហើយអស់ហើយវាទៅជាញ៉ែ
ឃើញហ៎ខ្ញុំមិនដឹងមិនដែរកាមេរ៉ាខ្ញុំអាលុតតាមមើលទៅប្រហែលជាខ្ញុំថតយូរពេកដល់ខ្ញុំវាក្តៅវាហើយវាអាលុតហើយខ្ញុំអត់ចាប់អារម្មណ៍ណាខ្ញុំអត់បានថតអា footage ហ្នឹងប៉ុន្តែវាងាយស្រួលវាគ្រាន់យើង fold អាហ្នឹងចូលគ្នាទៅបានណាឥឡូវទឹកស្រូបតែទៅដោះគោយើងគឺបានចប់ហើយឥឡូវយើងមកធ្វើ Japanese pancake នំ pancake ជប៉ុនដំបូងយើងមានពងក្រហមយើងក្រោយមកយើងដាក់ទៅដោះគោយើងគឺជាតិខ្លាញ់ 3% បន្ទាប់មកយើងដាក់ខ្លាញ់និងក្លិន vanilla ចូលរួចយើងលាយវាឲ្យសព្វនៅពេលដែលយើងលាយសព្វហើយយើងច្រោះម្សៅយើងចូលច្រោះម្សៅអញ្ចឹងវាធ្វើឲ្យម្សៅយើងគឺវាស្មើល្អហើយពេលយើងលាយវាចូលវាអត់មានគ្រាប់នៅក្នុង mixture របស់យើងបន្ទាប់មកយើងលាយវាឲ្យស្មើយើងលាយប្រហែលជាបាន 2-3 នាទីយើងចាប់ដើមឃើញម្សៅយើងចូលស្មើអស់វាចាប់ដើមខាប់ហើយស្អិតនៅពេលហ្នឹងហើយយើងទៅយកម៉ាស៊ីនហើយទៅវាយពងមាន់សយើងដឹងមិនហ៎ខ្ញុំខ្ជិលវាយម៉ាស៊ីនណាខ្ញុំវាយដៃពួកបងខ្លះគាត់អត់មានម៉ាស៊ីនចឹងគាត់ចង់វាយដៃឥឡូវខ្ញុំវាយដៃមួយគាត់អញ្ចឹងខ្ញុំយកម៉ាស៊ីនខ្ញុំទុកវិញអូខេឥឡូវយើងដាក់ពងមាន់សយើងចូលបន្ទាប់មកយើងដាក់ទឹកខ្មេះយើងដាក់ទឹកខ្មេះចឹងវាធ្វើឲ្យពងមាន់សយើងវាយឡើងល្អនៅពេលដែលយើងវាយបានមួយសន្ទុះពងមាន់យើងចាប់ដើមឡើងខាប់ហើយបែកពពុះច្រើនអញ្ចឹងបន្ទាប់មកយើងដាក់ស្ករយើងដាក់វាជា2ភាគយើងដាក់ពាក់កណ្ដាលចូលមុនហើយយើងវាយវាការវាយអញ្ចឹងបើយើងមានម៉ាស៊ីនគឺវាងាយស្រួលជាងវាអត់ហត់ដៃយើងវាយដៃអញ្ចឹងទៅយើងវាយរហូតចឹងទៅ They ask you how you are, you just have to say that you're fine, and you're not really fine, but you just can't get into it because they would never understand. បន្ទាប់ពីវាយបានមួយសន្ទុះធំយើងដាក់ស្ករចុងក្រោយយើងចូលហើយយើងវាយវាទៀតវាយប្រហែល5 ទៅ 10 នាទីស៊ីសងលើការវាយយើងបើយើងវាយល្អគឺវាឆាប់ហើយបើយើងវាយឆាប់ហត់ដៃគឺវារៀងយូរ Alright អ្នកទាំងអស់គ្នាអាចឃើញហើយចង់ដឹងថាអាហ្នឹងហើយមិនហើយអានេះមិញរាវនៅចាំហ៎ពងមាន់យើងរាវឥឡូវនិយាយយើងដាក់លើក្បាលវាអត់ធ្លាក់មកកុំធ្លាក់មកមិនទៅចំអីគេហ៎នៅថាវាហើយខំ20ដាក់ក្បាលយើងមកតែវាអត់ធ្លាក់មកមិនវាហើយយើងចែកចេញជា3ដំណាក់កាលពេលយើងលាយចូលគ្នាដំណាក់កាលទី1យើងលះបង់បន្តិចបន្តួចទៅវាមិនអីទេយើងដាក់ចូលហើយយើងកូរវាលាយឲ្យវាសព្វតាមមកយើង fold វាតោះយើងដាក់ចូលទៀតហើយយើងដូរសម្ភារៈយើងប្រើ spatula ហើយយើង fold វាសឹមមូលហេតុដែលយើងប្រើ technique fold នេះគឺយើងចង់ឲ្យពងសយើងនៅមានជំហរហើយវា fluffy fold មានន័យថាបត់វាចូលគ្នាមូលហេតុដែលយើងបត់វាចូលគ្នាអញ្ចឹងគឺយើងអត់ចង់ឲ្យពងមាន់សយើងវាសត់ចោះទី2នឹងវាធ្វើឲ្យនំយើងមានចំហខ្ពស់ដូចគ្នានៅពេលដែល pancake mixture យើងរួចរាល់យើងដាក់វាចូលថង់ pastry របស់យើងបានអ្នកទាំងអស់គ្នាមានថង់ pastry ទេអ្នកទាំងអស់គ្នាអាចយក weight ទៅដួសវានៅពេលដែលយើងចាក់នំក៏បានដែរដំបូងយើងដាក់ខ្ទះយើងឡើងខ្ទះយើងអត់ត្រូវការភ្លើងខ្លាំងទេភ្លើងតិចគឺបានហើយបន្ទាប់មកយើងដាក់ប៊ឺយើងចូលនៅពេលដែលយើងប៊ឺយើងចាប់ដើមរលាយយើងយកវាចេញយើងជូតវាឲ្យវានៅមានបន្តិចនៅជាប់ខ្ទះយើងគឺបានហើយបន្ទាប់មកយើងដាក់ pancake mixture យើងចូលខ្ញុំធ្វើជា2ដំណាក់កាលអញ្ចឹងវាខ្ពស់ឡើងល្អអូខេខ្ញុំច្របាច់2ដំណាក់កាលអូខេបន្ទាប់មកយើងគ្របវាទុកចម្អិនវា10នាទីស៊ីសងលើភ្លើងយើងបន្ទាប់ពីចម្អិនបាន10នាទីរួចយើងយកនំ pancake មួយយើងដាក់ពីលើមួយទៀត
ធ្វើអញ្ចឹងវាធ្វើឲ្យ pancake យើងក្រាស់ល្អក្រោយមកយើងគ្របយើងចម្អិនថែម5នាទីទៀតតាមធម្មតាបន្ទាប់ពី5នាទីនេះហើយនំយើងគឺរួចរាល់គឺយើងអាចបរិភោគបានហើយប៉ុន្តែខ្ញុំចង់ឲ្យនំខ្ញុំឆ្អិនដល់ខាងក្នុងដូច្នេះហើយខ្ញុំថែម5នាទីទៀត5នាទីដល់នំ pancake យើងរួចរាល់បន្ទាប់មកយើងរៀបចំចានយើង plating នេះគឺងាយស្រួលណាស់អត់មានពិបាកទេដំបូងយើងដាក់ pancake បន្ទាប់មកយើងដាក់ cream តែទឹកដោះគោយើងបន្ទាប់មកយើងដាក់គុជ tapioca យើងឡើងពីលើរួចហើយបើយើងចូលចិត្តផ្លែឈើយើងអាចដាក់ផ្លែឈើទៅជាមួយប៉ុន្តែបើអ្នកចង់ fancy អ្នកអាចដាក់ chocolate ពីលើខ្ញុំដាក់ការ chocolate ខ្ញុំរួចហើយចង់ឲ្យវាស្អាតយើងដាក់មាស24ការ៉ាតពីលើនំ pancake ជប៉ុនទឹកស៊ុបតែទឹកដោះគោគុជឆ្ងាញ់បកគេដាក់មកទៀត very nice បង្ប៉ែមឆ្ងាញ់បកគេតែប៉ុណ្្នឹងឯងវិធីធ្វើនំ pancake ជប៉ុនស្រូបតែទឹកដោះគោគុជអូខេបើ like វីដេអូនេះជួយ like និង comment ខាងក្រោមនឹងហោះហើយជួយ share ឲ្យហងអ្នកនៅ Facebook ជួយ like page ហើយអ្នកនៅ YouTube ជួយ subscribe ឲ្យផងព្រោះអីខ្ញុំនឹងបង្ហោះវិធីធ្វើម្ហូបច្រើនទៀតហើយបើអ្នកទាំងអស់គ្នាចង់ខ្ញុំធ្វើមុខម្ហូបអី comment ខាងក្រោមនឹងមកជាចុងក្រោយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានជួយ share វីដេអូខ្ញុំហើយជាមួយនឹង like វីដេអូខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះកុំភ្លេចជួយ like និង share និង subscribe ឲ្យហងណាHCJ កំណត់ហេតុម្ហូបអាហារស្នាដៃហ៊ីអង់គ្លេសគេហៅថា His Culinary Journal បើអ្នកទាំងអស់គ្នាចង់សាកធ្វើម្ហូបនេះខ្ញុំមានរូបមន្តនៅក្នុង comment ណាហើយអរគុណដែលបានទស្សនា Until then see you the next video Mm-hmm.